នៅក្នុងវគ្គនេះបានជួបជាមួយនឹងកម្ពុជាតារាចម្រៀងហើយចង់ដឹងថាតើគេឈ្មោះបោះសម្លេងរបស់គាត់ដូចជាបទចម្រៀងថ្មីរបស់គាត់យ៉ាងណានោះដូច្នេះសូមជួបជាមួយនឹងតារាកិត្តិយសដូចតទៅសួរខ្ញុំមុនឡើងជ្រៀងខ្ញុំសូមនិយាយតាមសិល្បៈមួយចំនួនខ្ញុំអត់យល់ទេប៉ាគាត់មកឡើងជ្រៀងពាក់អាវអាវខោមខោមអីអត់យល់យើងជាអ្នកចម្រៀងយើងពាក់កាអាចេញមកអត់សមជាតារាចម្រៀងមើលដូចខ្ញុំឡើងមកជ្រៀងមកស័កសមហ្មងលៀបពាក់ហ្នឹងប៉ាខ្ញុំអត់យល់ទេបងបងប្អូនអស់គ្នាអ្នកខ្លះពាក់កាអាចេញមកដូចមិនទេឃ្លៀងឃ្លៀមុនសក់មើលអត់យល់ហើយកាអាវខោក្បួយបើជើងប៊ូអ្នកចម្រៀងណាស់ទៅពាក់អញ្ចឹងអញ្ចឹងនេះមកអ្នកចម្រៀងហើយឥឡូវតាំងពីនេះមកមានរៀនល្បីបន្តិចខ្ញុំត្រូវការពាក់ម៉ាស់ព្រោះខ្លាចគេស្គាល់ច្រើនហ៎ហើយដល់ពេលគេស្គាល់ច្រើនភាគច្រើនខ្ចីលុយបាទហើយខ្ញុំដឹងស្រាប់ហើយតែខ្ចីលុយភាគច្រើនដែរសងឯងនេះដូចពីអ្នកឆោនៅមុខនេះឃើញតែអង្គុយអង្គុយអញ្ចឹងខ្ញុំឃើញគេផុស Facebook ភាគច្រើនខ្ចីលុយគេសងហ្នឹងពីអញ្ញានេះដោយសារខ្ញុំមានបញ្ហាជើងខ្ញុំជៀងខ្ញុំដោយសារខ្ញុំទទួលកក់ហើយខ្ញុំត្រូវការមកជៀងធម្មតាអញ្ចឹងណាបាទហើយអ្នកឃើញអ្នកចម្រៀងចឹងអត់បងប៉ះអត់ឃើញហ៎និយាយកុហកហ៎ហ៊ីមិនសមមិនអញតាអឺអើយអាមិតអាមិតអាមកសប្តាហ៍ឡាកជូបហៃដាស់វើនៅរស់ទេឯនេះនេះហ្នឹងហ៎ឆ្កែខំមនុស្សវាមកខាំវាមកខាំសេះអត់យល់អឺយីឌៀមដាមទៀតសួរសុំថ្មីក៏ហប់ហ្នឹងមើលសួរមែនតែមិនអង្គុយទេមិនអត់មានម៉ាមីមិនអង្គុយអើយគ្មានខ្ទើយណាវាយទេមកគាត់សុភាខ្លះខ្លះតាអីមើលអញសាច់ចម្លែកគាត់លើចិត្តអញហឺហឺមានសងថានៅយើអាយុបានហើយពេយអីដល់ជុលម្ដងទេបាទអាយុបានហើយបាយអលិកាបញ្ចប់ឆ្នាំទីប្រមាណណាអាយុម៉ាក់អេអាយុម៉ាក់3 2 + 3 5អឺសោតសមីកម្រងវើពុំហ៊ានចាំដាក់នេះម៉ាត់ហើយទី20មិនអីយល់មានថាទី20ដែរយីយ៉ែបើចប់ខាងផ្នែកគេសិកកសេមិនអីយល់សាក់កសេសេពូប៉ានេះអីអូចាំមានថ្នាក់សេរពូដែរនិយាយមែនតើណាចប់ផ្នែកខាងគេយូយមានអារម្មណ៍ចង់មកអំពុនទេ
អូខេខ្ញុំប្រងប្រាប់រត់ដោះចេញមានស្អីអូអានេះហោលួចឲ្យដោះដោះហោលួចមានអារម្មណ៍ចង់បានពុនទេនៅព្រោះវាតង់ងាត់នៅព្រោះដាក់ដាក់ក្លាន់ចេះបស្អីគេចង់ហើយគេចេះនៅអានោះហ่าនៅអូខេអត់ចង់អានេះលៀនដាក់មិនមើលម្ដងទៀតមើលចង់បានពុនអត់បាយបើបាច់អង្គុយវិញកាច់ធ្វើអីគេមែនអាចចោលខ្វះយឺមិនមែនស្រីចិត្តញីទេណាក៏មិនយល់ច្រឡំឃើញឡាឆាឆានចឹងចឹងមកចង់ខ្វះធ្វើធ្វើធ្វើស្រូបួឲ្យម៉ានឲ្យ500ហ្នឹងតែចាំទៅបងប្អូនស្គាល់ខ្ញុំមិនហីបើហាញមកឲ្យស្គាល់ខ្ញុំបាទខ្ញុំមានប័ណ្ណចម្រៀងរយៈពេល20ឆ្នាំនេះខ្ញុំមានប័ណ្ណអូរចម្រៀងអូរិជីណលសុំ52ប័ណ្ណបាទធ្វើការបោះស្រាយជូនទៅដល់វត្តមានរបស់ពុកម៉ែបងប្អូនហើយប័ណ្ណទី1នេះនឹងធ្វើការបោះស្រាយលើបានរលាយហើយតែស្អាតមានការល្បីបាទប័ណ្ណទី2នេះគាត់បានប្រកាសពីមរលត់តែម្ដងបាទអញ្ចឹងប័ណ្ណទាំងពីរនេះនិយាយរួមទៅក៏អត់មានដដែលបាទជាមួយប័ណ្ណបាទចង់បានប័ណ្ណអីគេដែរបងប្អូនទាំងអស់គ្នាបានអីបើចាក់ខ្ទើយដូងហ្មងហាអត់មានបាត់ហ្នឹងឯងអូនចាក់ចាក់ចង់បាត់អីគេចាក់ទឹកដូងហ៎មកឡើងឆាមកបងទួស្រីអូនដែរទូព្រោះមកឡើងឆាចេះរាំហ្មងចាក់ទឹកដូងអ៊ីគាត់ដល់ឡើងមួយខ្ទើយប៉ណ្ណឹងញ៉ោហ៎មាក់ញ៉ោចាក់ភ្លេងណាបាត់មកដោបាត់បងដោបាត់អត់យល់បងបាត់បាយនឹងបាត់អីគេបងបាត់អីគេមើលអត់ចេះបងសុំដោបាត់បងអត់ចេះបាត់ហ្នឹងបាទសំដោបាត់បងបាទសំបត់អត់ចេះបងបាត់នេះហ្នឹងបងបាត់បាត់វាញាក់ញាក់មកបងបាត់វាធ្វើធ្វើញ៉ាំមិនចេះបងបាត់នេះហ្មងបាត់ស្អីគេបងបាត់អីក៏បានហ្មងដាក់មកបងតែសែនាងក្រុងមកអូសំទូលជាត្រូវបងជាត្រូវបងសំទូលដោបាត់ទៅបងសំទូលដោយសារខ្ញុំវាភ្លេចប្រអូនតិចអូចុកផ្ញើយកការនេះបងដោបាត់អឺសួយធំមកខ្ញុំណាហើយទូចអនុសាវរីយ៍ចុះអាណិតអរគុណជម្រាបលាដល់បងដូកដាក់បាត់ទៀត
ថ្ងៃនេះអារម្មណ៍ផ្លែងចម្លែងដូចមានគេប្រាំថាឲ្យទឹកឆ្នោតជាតិនឹងមានរង្វាន់ផងអង្គចាបើសិនមានសំណាងអាចរៀង600លានណាតែគ្រូសង្ហាពីត្រាទៅរកពីឆ្នោតខ្ញុំចិត្តស្រមៃថានឹងបានរង្វាន់ពីចោលតើលេងផឹកស៊ីចូលហាងអត់ស្រណោះហើយវិញក៏ខំមួយលេងអូយបងមកជួយជួយឯម៉ែមកទេស្មានឹងហ្ឡូម៉ែម៉ែម៉ែនឹងខ្ញុំកំពុងជ្រៀងឯម៉ែហើយម៉ែមកទេស្មានឹងលឺឯម៉ែម៉ែបាក់ស៊ីគ្នានេះកំពុងជ្រៀងអីម៉ែអត់ជុលមិនការងារគេម៉ែបាននេះម៉ែចាំលុយដល់តែមិនសងមកទេទីលុយស្មានឹងបាទអរគុណច្រើនបាទនេះគឺជាបទថ្មីរបស់ខ្ញុំផងដែរហើយអរគុណដល់ពួកអ្នកគាំទ្រស្រាប់ពុកម៉ែបងប្អូនជួបគ្នានៅឱកាសក្រោយវិញបាទសម្រាប់សម្ដែងស្វាគមន៍ដល់គ្នាមួយមកបាទបាទជម្រាបលាអ្ហាអត់តន់ជ្រៀងមិញហ្នឹងសុំទោសសុំមកវិញបាទបាទសុំបត់នេះមកបាទងាយបាទពីរម្ដងពីរក៏បាទបាទសុំថតខ្ញុំហ្នឹងបាទសុំថតខ្ញុំអូវ៉ៃហេលិនឺមិញយល់នាងរំផ្លែកចម្លែងដូចមានគេប្រាំថាឲ្យទីឆ្នោតជាតិនឹងមានរង្វាន់ផងអង្គចាបើសិនមានសំណាងអាចរៀង600លានណាតែគ្រួសារសង្ហាជាត្រាទៅរកទីឆ្នោតខ្ញុំចិត្តស្រមៃថានឹងបានរង្វាន់លូចៅឲ្យអស់តើលេងផឹកស៊ីចូលហាងអត់ស្រណោះហើយវិញក៏ខំមួយលេខសួយធំហើយសួយម្លេះតែខ្ញុំរំមាន់ធំបានទៅគេលុយអីបានចាយអត់ទាំងប្រាក់ខែធ្វើការចាយដល់ថ្ងៃគេទាលុយជួទៀងតែខ្ញុំត្រូវធ្វើយ៉ាងណាបើខ្ញុំក៏បើអត់លុយអោមើលមកបងថាបងបានលឺបងត្រង់ពុំដែរមានពេលដាសតអូនដែលលីងយយលុយកូនចាយបងសង្ស័យថាអូនមានស្បៃហើយណាតាមមកបងឲ្យស្រីឆ្លើយធ្វើមិនដឹកឡើយមិនដឹកឡើយឲ្យអូនជឿចិត្តបើអូនមានស្បៃព្រិចមិនអាណិតឲ្យបងខ្លួនចិនទុកបិណ្ឌតែរូបស្រីប្រាប់ត្រង់ត្រង់មិនស្នែបងឬពិសេសសូមបងស្រដីស្រដីប្រាប់មកជីវ៉ាថារូបបងនេះមិនសមឲ្យអូនស្នេហាឬជីវ៉ាអូនមានថ្មីហើយចាំហើយហារចូលដល់ហាមសិនអ្នកអើយទៅ15នាទីបាន8បោះសាហាវណាមិនធម្មតាណាជាមួយយើង
្បែរនឹងមានពលិចាប់ផ្ទៃដែរបាទប្រតិខោទៅណាមិនចាញ់ថាម៉េចបងនៅមកបាត់ទៀតសុំទូប្រតិខោទៅវិញបាទសុំទូថាមែនមែនអូបាទសុំទូមកគេមកគេមែនគេពីរម្ដងពីរបាទចាំប្រកាសចប់មិញនឹងឲ្យប្រតិកម្មដើមខ្វះគេដើរចប់ហ្នឹងអញ្ចឹងបាទបើសុំប្រតិកម្មមកវិញបងសុំជើងអីអូយអីអូយមកឌឺប្រតិកម្មចេះមកឌឺបាទសុំទោសចោលបងប្រតិកោបាទសុំជឿចេញបាទសុំជឿបាទប្រតិកោប្រតិកោនេះបាទសុំអរគុណអឺដល់ទេនោះបាទមេខាងក្រៅខ្ញុំបាទក្តៅណាស់បីដងហើយក៏ញាក់ញោចញុយដាច់ចង្កេះហើយអញ្ចឹងមកវាយទៀតអញសុំអូយសំអូគេដោះសាតាមគាត់ទេវលាទៅមិនកុំយកកដោឲ្យសិនចាំមើលទៅមិនកុំសុំនឹងស្នាមចាំមើលមកវាចង់កន្លះម៉ោងហើយកាបាត់ចប់មិញនឹងប្រហែលជាប្រហែល100បតដែរអូយបាទអរគុណច្រើនដល់ខារ៉ាបាវក៏ដូចជាបាទឌីជីតាដែលបានផ្ដល់រង្វាន់គ្រប់ពេលវលាតែផ្ដល់អាយផេតផងដែរបាទផេតអត់ដល់យីយកមកតាន់ហ្មងឯងណ៎ងាយមកជាភារច្រើនឯងយើងស៊ីម៉ោងអរគុណជំរាបលាដល់បានហើយបាទអរគុណជំរាបលាបាទអរគុណចាអាចក៏គេអរគុណតែមកហ៎មានអរគុណដល់ឌីជីតាល sponsor របស់យើងក៏ដូចជាខារ៉ាបាវក៏ដូចជាឌីជីតាលចង់និយាយថាអ្នកផ្ដល់ស្វាគមន៍គ្រប់ពេលវេលាដែរម្ដងចង់បានរង្វាន់អត់បាទចង់បានរង្វាន់បាទនិយាយរួមចា100លានរៀល100លានរៀលនិយាយមែនមែនមែនអូយអត់បាក់អត់បានទេតិចទៀតចាំបើកនិយាយគេឲ្យបើកថាបងបើកសោទីតាំងនេះលីអូលកហមលោកអូយអូម៉ែតកហមអូនពណ៌ទឹកបិចទៀតតាមដានគ្រាន់បើជិះពួកយើងពណ៌ស្វាយដែរមិនហ្នឹងបានហើយអរគុណដែលជម្រាបលាបានហើយអរគុណច្រើនហើយតិចទៀតជួបប្តីរបស់ខ្ញុំសៅឥដាមបាទអូបងស្រីជម្រាបជាបន្តផងដែរប្តីប្រហែល100នាក់ទេប្តីបាទដោយសារភាពច្រើនខ្ញុំមិនដែលជួយទៅស៊ីសឡាយតដែរទេបាទបងបច្ចរងក៏ក្នុងខ្ញុំគ្រប់ស៊ីដែរបាទក្តាប់ជើងបាទមកមានក្តាប់ជើងកាលស៊ីប្រកែកបាទលោកសាដុកស៊ីក្តាប់ដៃបាទចាហើយចឹងបងភ្លេងបាទភាពច្រើនបងភ្លេងសម្ដំអត់ដំណោអរគុណអរគុណបាទអ្នកណាបាទអរគុណសម្រាប់ផ្សាយសិនតិចតិចទូសនាជាមួយការបង្ហាញសូពិសេសរបស់ខ្ញុំបាទផងដែរអរគុណដល់ខារ៉ាបាវក៏ដូចជាតាមមកដែរបាទសុខលោកសុខគុំឡើងគ្នាមួយមកបាទចាអរគុណច្រើនលោកឯងលោកគ្នាដឹងមិនគេម៉ូតូបុកដែរមិនអត់ដឹងអូយទៅជួបពេលណៃរបស់ទេពធីតាមួយរូបបុករួមជាមួយនឹងក្រុមរបស់គាត់មិនដឹងថាមានអ្វីប្លែកជាបន្តសូមលេខខ្ញុំសាជាមួយនឹងការបង្ហាញពិសេសដូចតទៅបាទសូមជើញ
គេហោស្ទីថើមតិចសិនមើលថើមមើលចេញមកតាក់ទាញហេមិនមែនសត្វចម្លែកទេមនុស្សតាដកដកកណាត់ចឹងឥឡូវគាត់ដកកតាបចឹងភ្លាមឲ្យ5រៀលភ្លាមទៅចាំមីងឲ្យលួយទៅក្មួយនៅស្ងៀមមីងឲ្យលួយក្មួយឲ្យ5រៀលឆ្លៃបាយព្រឹកក្មួយអូយអានេះចាំបបិញទំហឹងហ្មងណែខ្ញុំដដាល្បីមកច្រើនអញ្ចឹងធ្វើជើធ្វើបាននេះណាឥឡូវឲ្យថើសູ້មួយឬក៏ប្រើហង្ការសន្តិសុខមកនេះសន្តិសុខចាប់ហើយដៃហើយជើងបងមកនេះឲ្យថើសູ້មួយឬក៏ហើយសន្តិសុខមកសួរម្ដងទៀតថើសູ້មួយឬក៏ហោះមកបងមកនេះមកបងមកមកមកជួយចាប់បាយចាប់ព្រឹងតិចអ្នកស្គមកុំយំហេហេមើលយំចឹងថាបើលុយ5រៀលសោះកែហែមកែហែមរហូតណាកថាខោមិញណាកថាខោអីមកញ៉ាំខោមែនអត់មកអូនមកខោមែនអត់ពីទល់មួយឯងបង10000តាតបានបងតាអូនទៅវិញសិនណាបងណាវៃគូនវៃគូនអាឡាល្បីធ្វើចាំបាយមាក់ញាវធ្វើចាំសំអត់បងប្អូនសំហ៎មកជិះហៀងទេបងចឹងអរគុណបាទអរគុណច្រើននេះគឺជាបទសម្ដែងសូត្រផ្កាប្រភេទសបៃរីជូនទៅដល់វត្តមានរបស់ពុកម៉ែបងប្អូនជាមួយនឹងរីរីជាមួយចុងសប្ដាហ៍អរគុណចំពោះការគាំទ្រពីសិល្បៈខុសសិល្បៈការឌីផងដែរហើយក៏អរគុណដល់ខារ៉ាបាវក៏ជាជីតាដែលបានផ្ដល់ជាមួយនឹងកដោពិសេសបាទឥឡូវនៅពេលនេះនឹងគាត់ឲ្យមែនអត់ទេបាទពួកពិធីករបាទយកទៅក្រៅបាត់ហើយបាទលាក់ផងខ្ញុំអស់លេងហើយបាទអរគុណច្រើនសូមដល់សម្ដែងសាគុំអ្នកខ្ញុំមួយមកខ្លះៗមកបាទអរគុណដល់បងអ្នកភ្លេងអរគុណដល់ពុកម៉ែបងប្អូនដែរក្នុងខ្ញុំនិយាយស្អាតប្រចាំណាស់ស៊ីគ្នាអរគុណជម្រាបលាបាទ
ចាអរគុណច្រើនចំពោះកម្ពុជាតារាចម្រៀងនិងកម្ពុជាតារាសម្ដែងដល់ល្បីចាទេពធីតាមុខសេះ